តែម៉ានអ្នកក៏ជាការចូលរួមដែរដើម្បីជួយជ្រោមជ្រែងរបស់ពួកគាត់ដូចគ្នាតោះអូយដោយ Broken Wall វគ្គទី3ក៏បានមកដល់តែវគ្គនេះដូចអាកៃអត់ចំណេញទេជាងសំហោងតែនៅតែល្អសម្រាប់ control Yes តែគាត់ថា control យើងដឹងឯងយើងមិនសូវចំណេញមួយគ្រឿងកវីកវីអាចធ្លាយទៅខាងគេមក first វិញគេបែនតាណា first វាកវិនវានៅវគ្គមុនដែរណាយើងបែន Freya ដែរយើងបិទ Marcel Freya wait Freya ធំអត់បាទ Freya ធំហ្នឹងហើយអឺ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  Founder Founder បាទ Founder ដើរកាត់បាទដើរចំពេលវេលាល្អមែនទេគាត់ជប់ត្រាស់លៀតដើរកាត់យកហ្មងអេបាទបាទលោកគ្រូ Naga យ៉ាលោកគ្រូ Naga អែមបាទដូចជាលើកទី1នៅក្នុង International របស់គាត់ដែរហ្នឹងហើយលើកទី1ដែរលើកទី1បាទដោយសារតែលើកទី1ហ្នឹងបានអូសដោយ BOB ទៅដែរហ្នឹងហ្នឹងហើយបាទ BOB គាត់មានបាត់សោតច្រើនឆាកក្នុងត្រាជាតិជាប់ហើយបាគីតូនេះគ្មានបានលេងទេអឺបើគេឆ្លាតយកក្លុតក្លុតយេចូលសេនមែនទេយើងសល់ F សល់អីដែរក្លុតមកទៀតសល់កៃកតបណ្ដោយក្លុតកតបណ្ដោយសល់កៃអាកៃមានបែកសៀដូសគ្នាមែនដែរអាកៃអាឡតហើយមកអាកៃអាឡតក៏បានហើយចាំមើលសិនថាគេមានធានការអីបើយើងប្រើយុទ្ធសាស្ត្រដដែលណាធម្មតាយើងត្រូវត្រៀមយុទ្ធសាស្ត្រមុនមួយដូចគ្នាបាទផាវិនបាទអូវ៉ាតាយើងក្រាស់របស់គេយ៉ាងតូចក៏400ដឺក្រេដែរអាកៃអាឡតហើយក៏ល្អគេយកក្លូតយើងយកហារ៉ិតមកហារ៉ិតរបស់ផាវិនល្អដែរអាកៃអាឡតឬក៏អាកៃហ្គតឬមួយអាកៃអាឡតល្អដែរព្រោះដោយសារមីតលេយើងចាំភិកស្លុតទី3ក៏បានក្លូតសិនណាក្លូតក្លូតអាកៃចាំមើលគេយកគេមកប្រជុំអាកៃណាចាំមើលបើគេយកអាឡតតែគេសល់មកធៀលដែរណាបារ៉ាតអត់គួរអត់ណាអាចដែរបារ៉ាតធៀលណាបារ៉ាតណាលេបចូលគឺអាឡតគេយកអាឡតកាក់មុននេះមិញខ្ញុំគិតថាបើសិនអាចយើងយកអាកៃអាឡតល្អតែអីជាការភិកនេះដូចជាការ secure ឲ្យផាវិនដូចគ្នាចាំមើលមើលលោកគ្រូ Naga គាត់ថ្លឹងថ្លែងហើយបើគេភិកក៏គាត់មានយុទ្ធសាស្ត្រអីផ្សេងដែរគាត់អាចនឹងទាយដឹងថាគេនឹងដដើមយកអាឡតមិនទៅព្រោះគេឃើញហើយការលេងមិញរៀងបាក់លេងបាក់លេងមែនតើសូម្បីតែការដើរលែនអាឡតមួយលពូគាត់មានចំណេញហ្នឹងចុះបើ slot នេះអត់យកចាំង color ហើយយើងបែនណាអស់ហើយណា back សៀចេញហើយបើមិនចឹងទេអាចនឹងចេញអីមកហើយអឺអូមកធៀលណាទៅខ្ញុំគិតចឹងបើសិនជា slot នេះខ្ញុំគិតអត់ដល់50ទេខ្ញុំអាចគិតថាដល់ម៉ាធៀដាលហ្នឹងហើយខ្ញុំគិតថាម៉ាធៀដាលធៀលណាគាត់ដឹងយើងដឹងថាគាត់នឹងចេញចាំង color អីបាត់ហើយហ្នឹងហើយគេនឹងបិទចោលចាំមើលមើលវគ្គនេះបាទសៀមអាធៀដាបែនហ្នឹងជាមួយវគ្គនេះត្រូវការ front line ខ្លាំងណាត្រូវការខ្លាំងមែនតើហ្មងគឺចាំង color គឺត្រូវតែជា utility X roamer ត្រូវតែជា hero front line ឬគេចង់យក Lancelot Lancelot ណាសំណំណា Lancelot Cartesi យេចាំមើលមើល Signature តែបើសិន Lancelot ចុះបើយើងឈ្នះ hero ហ្នឹងទៀតមិនកាន់តែធ្ងន់ទេហ្នឹងមិនកាន់តែ up ទេយើងដឹងអី hero signature របស់ Cartesi Lancelot ហ្នឹងអីចុះបើយើងឈ្នះយូសងសេបាយបាយបាសៀបាក់សៀយេបាសៀម៉ាធីដាបាក់សៀម៉ាធីលឬក៏បាច់បែនក៏បានដែរម៉ាធីដាអេវា Broken Wall ចាំមើលមើលព្រោះត្រាស់យើងត្រាស់វាយគ្នាទេណាបាទយើងមិនមែនត្រាស់ split មួយគេចាំមើលបើយើងគិតទៅលើអ Hero Stun ដែលធ្វើឲ្យ load trigger អា load វាមានអីគេខ្លះម៉ាទីនៅសល់បើ control វាអាចបើយើងគិត control ពីមុនវានៅសល់ម៉ាទីសល់អីចឹងទៅបើសៀទៅបាទអាកៃយើងយកបាត់ហើយចាំងលើអស់ហើយណាចាំងលើមានសល់អីទៀតអស់ហើយណាមានសល់អីទៀតចំឥឡូវសំខាន់ពងគិតថាមាន hero ចាំងលើណាដែលជួយ trigger passive ឲ្យអា load ឥឡូវបើសៀទៅបាត់ហើយអស់ហើយដូចជាបើចាំងលើបើរាប់ពីមុនមានម៉ាទីដូចយើងនិយាយយេ Atlas គេដឹងដូចគ្នាថាគេថាយើង pick មុនចំចុះវគ្គនេះបើយើងចេញ Baleric ចេញអីទៀតមិនធ្ងន់ទេ Baleric Baleric គេដូចជាអត់សូវខ្លាចហ្មងទេគេរកហារត់ណាបើដូចតែឲ្យ Ospel ដែរ Ospel នេះ Ospel យូសងក្លូតយើងចាំមើលមើលចាំមើលមើលគាត់ត្រូវអមមួយ mid lane ដែរ mid lane សល់ជំរើសច្រើនសម្រាប់ច័ន្ទមករាបាទ mid lane សល់ God ដែរសល់ច្រើនណាស់មកកណោ mid lane បាទចង់លេងក៏បានដែរ បាទការសម្រេចចិត្តបែនបាទអូលោកគ្រូ Naga បញ្យល detective បាទកាយវិការផងប្រាប់ផង អូបានមុនអូ What អញអស់លេងហ្នឹងអញអឺនេះគ្រូវឹកងាកមើលខាលទីស៊ីអឺសេណូបាទ ចង់លេងកត្រូ បាទលេងមកអឺមិនគេដឹង hero អូនឯងចឹង hero ហ្នឹងបើតាបាទមុនបើផាច់មុន បើតាំងផាច់មុនមួយទៀតហ្នឹងហើយ បើយូរហើយតែគេអត់លេងដូចជាការប្រកួតហ្វីលីពីនដឹងថាខ្ញុំចាំត្រូវខុសទេធ្លាប់បានភិកម្ដង Hero Stun Trigger Jungler ចង់លេង control នៅសល់ឌីរ៉តនៅសល់បារ៉ាត់នៅសល់ម៉ាទីសហ្នឹងសិតតែ hero control objective យេ ហើយបើម៉ាទីសវា perfect វាមានអីឲ្យ low trigger ឲ្យ passive អា lot យេសល់ច្រើន តែបើសិនគាត់ចង់លេង control ដូច សល់ បើគាត់ចង់យក lane slot មកអាច control objective បានជាមួយនឹងអាកៃ អ៊ី យេតែនៅសល់ god ដែរ បាទយ៉ា god យូ god ល្អឬក៏យក roam មុនសិនក៏បាន បើថា god បាក់រត់ពីអា lot god មិន pick slot ហ្នឹងក៏មិនតន់ដីដែរមានណា pick ទៅដើមយើងបានដែរព្រោះគេចេញ mid ហើយ ហ្នឹង បាទបាទលោកគ្រូណាការរឿងអោនចិត្តខ្លាំងមែនតើបាទនិយាយស្ដាប់នេះអត់ឮទេតាមការតអោនចិត្តហ្នឹង លឺចឹង slot ទី4នេះគឺបើយើងចង់យកអឺ roam មុនយើងបានមើលពី hero ទៀតយើងអាចចង់ pick អីធ្វើមិនឲ្យ mid lane safe យេ Belerick ហ្នឹងហើយ Belerick តោះបាទក៏ pick ចង់ទៅនិយាយខាងនោះម្ដង ខាងនោះម្ដង អូស៊ូយូ អស់ហើយអស់ហើយអស់ហើយខ្ញុំមានអារម្មណ៍ថាបាល់មុនហ្នឹងបែនត្រូវដាក់ទៅចំហ្មង ចំហ្នឹងហើយមើលទឹកមុខ ចាក់ទៅចំភ្នែកយកបណ្ដោយភ្លុចបាទជាមួយនឹង last pick គេនៅសល់ជាមួយនឹង Roamer អមជាមួយនឹង Alot អត់មាន hero បើកមុខទេ អត់មាន hero នេះអូ អត់មាន hero បើកមុខទេសល់តែ Belerick ហ្នឹងទេ High Loss ទេ Belerick ជាប់មាត់ តែអត់មានអីជួយ trigger passive របស់ Alot ទេណាមានតែ Susin បោកណាហើយហ្មងបានមកបោកហ្នឹងយូរណា និយាយថា Alot ប៉ឹងលើខ្លួនឯង យេ Mid lane យើងអាចលេង damage បានណាឬក៏ចង់លេង utility ជប់ Wait ដល់មកយើងលេងយូសងមាន trigger passive ឡើងឈាមដូចគ្នាអញ្ចឹងអត់ខ្លាច Alot ទេណាមានវាយ Alot យើងសល់លីលីយើងសល់វ៉ឡែនសល់គីមីអូច្រើនណាស់ចង់លេងមួយណាក៏បាន God ក៏បានតែគាត់ថា God បាញ់ high loss អត់ចំណេញទេ អូយ តែ early នៅចំណេញ មួយណាកា rap យក rap យកហ្មង បាទអូយប្រាប់មិនមែនត្រឹមតែពាក្យសម្ដីវាកាយវិការទៅដល់យកមក mid lane God មកអើយហើយលោអីបើកមុខអីមកមកមិនស្រួលបួ បាទអូអូបាទមកទឹកមុខបាទលោកគ្រូណាកាបាទបញ្យលអូអូបាទគ្រូខាងវឹកអានេះបាត់បាត់ហើយ បាត់ខូចបាត់ហើយ អូខាងយើងនៅនៅឡើយ ដាក់ឡើយ ឌីសទេសិន លើ បាទខាងនេះក៏ម៉ាំងបាត់បាត់យកមកសង្ស័យព្រោះពេលភិកហៃឡោះទៅបាត់ហើយព្រោះ យេ បាទតារាភិកក៏បានមកចាប់ដូចគ្នាផងដែរវគ្គទី3 អូយ នឹងមកដល់នាពេលបន្តិចទៀតនេះ10 hero ក៏បានបង្ហាញខ្លួនដូចគ្នាប៉ុណ្ណែរវាងកម្ពុជាប៉ះជាមួយនឹងហ្វីលីពីនមិនមែនឲ្យដាក់ 2-0 ស្រួលស្រួលនោះទេវគ្គទី3កំពុងតែមិនទាន់ដឹងថាអ្នកណាមានប្រៀបជាងអ្នកណានោះឡើយតែគាត់ថាចេះអានេះបើយើងយល់ឲ្យនេះខ្ញុំគិតថាការ clear lane mid lane យើងស្រួលជាងបាទចាឥឡូវយើងមកដល់ជាមួយនឹងការប្រកួត2026 Asian Game Qualifier ជំនួបរវាងកម្ពុជាប៉ះហ្វីលីពីននៅក្នុងថ្ងៃទី2វគ្គទី3ប៉ុណ្ណែចាំមើលមើលកម្ពុជារបស់យើងអាចនឹងយកឈ្នះទៅលើហ្វីលីពីនបានដែរឬទេ មើល flow farm ផងដូចគ្នា ដូចគ្នា អូយ ចំ flow farm ដូចគ្នា អូយចម្លែកបណ្ដោយណា ហ្នឹង មានអារម្មណ៍ថាយើងដូចមានអារម្មណ៍ថាយើង scream មួយគ្នាទេ អត់ដឹងដែរ ដូចគ្នាបណ្ដោយ3វគ្គ ហ្នឹងហើយ 3វគ្គហ្មងដំណើរដើរដូចគ្នាយកហ្មងតែគាត់ថាសត្វទឹកពីច្រើនយើងអត់សូវកន្ថេះបានទេបាទមានការទៅឈរអមបានល្អខ្លាំងមែនទែនបាទណាមួយអឺទីឧត្តមគាត់នៅណនៅណានេះណគាត់ទៅបិទកុំឲ្យមានការលួចអញ្ចឹងគាត់ធ្វើអញ្ចឹងត្រូវហើយអំឡំ អូអំឡំ Thrill Festival Blood គេក៏មិន basic អូ Full set together Midland មានអារម្មណ៍ឥឡូវគេយកតែ Full set together ណាកប៊ី តែបារ៉ាពេលខ្លះគាត់លួចលោដែរជួនកាលគាត់យក Bargain Hunter ផោយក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 ចាក់ចាក់មែនចាក់ចាក់មែនឡើងឈាមមួយមើល អូយ ហេនិយាយទៅពីរនាក់ហ្នឹងវាយគ្នាដាច់ទេ អូ សិតឡើងឈាមដូចគ្នា ប៉ាប៊ីកូមកគាត់ដឹងដូចគ្នាហាលហាលឿនលឿន មកជួយ farm បាទយើងយកសត្វជីវិត2មុនយើងយក creep មុន OK orange បើ OK clean បាទមិញ S1 របស់អឺ Sino យកអីគេ attack speed មែន ណាគេ Sino បានមើលទេមិញដូចជា adapt ទីអតៈទេ Thrill ហ៎ យេមិញឥឡូវមើលនេះមើល mid lane អូរ៉ាឃើញគាត់លេង hero អីគាត់យក bargain ដែរអើយក bargain យក pull the set together បាទកាត់រយៈពេលទៅលើ spell តែមុនហ្នឹងគាត់យកអីគេ bargain hunter មុនហ្នឹង បាទ ស៊ូស៊ីនគាត់មិញ យ៉ាយ៉ា យ៉ាយ៉ាយ៉ាទៀវដំមិញញោះញោះតាំងវគ្គមុនហ៎បាទយកបានដែរទេផូ តែយកបានយកបានអត់ដឹងបង អូសេណូឲ្យមើលទៅ សេណូសេណូ ទុំសេណូ level 5 ដោយសារនឹង experience crab អញ្ចឹងគេយកបានត្រូវបាទ clear lane level 4 គាត់ត្រូវឲ្យវិនុញ្ញា level 4 ចាំមើលមើលទឹកដៃរីត្រីខុសគ្នាមួយ level ដាវ៉ាន់ឬក៏សេណូ mid lane គេមកតអត់មកត mid lane គេ level 4មករាទៅ level 3ទេហូលហី អូដោយសារទីឧត្តមក៏ដើរ rotation ច្រើនជាងនៅ lane ហ៎ បាទ បាទអត់អីមក clear lane ទៀតតែកន្លែង clear lane ហ្នឹងម៉ាក់ដឹងបាត់បាទ មក stun ឃើញ map បាត់ចង់ pick up mid មែន style នេះគេចាប់ជាប់ហើយ មកធ្វើកញ្ញុំកញ្ញុំអីការ check map គឺជារឿងល្អអេកន្លែងនេះ អាយ៉ាភ្លាមភ្លាមមានការបោកវាយបើកនេះយកតែម្ដងជាមួយការចាក់រីត្រីបាននៅណាគេភ្លាមភ្លាមកលេចទៅមើលសេណូក៏មកដល់រីត្រីដាវ៉ាន់ជាអ្នកសក្យយកបានតតនេះគ្នាមកដែរវាយផ្ទុះបានពេញហ្នឹងភ្លាមភ្លាមឯងគាត់គេបោមកក្រៅគេបោកចាក់វាយដូចគ្នាមកដែរថៃមកស្តាន់លោត trigger កៃ final slash បោកវាយអត់ដាច់នោះទេជាមួយទីឧត្តមទីឧត្តមក្រៅវិញដូចគ្នាមកដែរ first blood បាត់បងមេងគាត់ក៏ដូចជាទីឧត្តម បាទណាមួយអឺច័ន្ទមករាគាត់អស់ flick ចឹងគាត់អត់សូវហ៊ានចេញទេចឹងទៅយើងត្រូវ De La Cruz បាទ De La Cruz ឈឺណា តែគេលួចបានសัตว์ជីវិត2បាទ បាទអី គេវាយសៀលតារ៉េតទៀតអេម៉ាំងណាមួយមិញ Golan គេមកតនដែរគាត់ថាតនបានមួយដៃទៅបានមួយខៀលដែរពីវាណាណាអឺផាវិនគាត់មកដែរតែគាត់មកយឺតតិច បាទ ព្រោះធម្មតាទេហារិតគាត់ស្រួល clear lane ព្រោះសៀលរបស់គាត់ឈឺជាង Yes មក skill skill ឈឺនេះកលេចមើល highlight សាក់ highlight ណាមួយមានអារម្មណ៍ថា short call និយាយគ្នាបើយើងច្បាស់ថាត្រូវដកអីចឹងត្រូវតែថយអត់មានកញ្ញឹមកញ្ញុំឲ្យគេចាប់បានតទៀត ព្រោះដោយសារយើងយកហើយអី objective នៅទៀតក៏អត់ចំណេញដែរខាត អូមីងគង់ អូយមីងគង់មីងគង់ មីងគង់ វាយផ្ទុះ passive ដែរទេភ្លាមភ្លាមការចាក់បោកបោកវាយមកខាងក្រោយវិញដូចគ្នាមិនដែរ load trigger final slash ចាក់មិនដាច់ទេ មីងគង់ អូ យពីដាច់ប៉ាពីកូមិញ បាទ Oh my god មិញគាត់អត់ប្រើ Petrify គាត់អត់ប្រើហ្មងបើប្រើមិញអញ យ៉ាកៃភ្លាមភ្លាមចាប់ stun ចាប់អឺបាយដល់ចាកៃជាប់ដែរជាប់ stun ពីរតង់បាត់បងសេណូបាត់ទៅហើយ មិញមកវិញចឹង បាទ ទៅផុតតែមកវិញ ភ្លាមភ្លាម pick up បានមកខៀលទៅលើ Jungler បាទមួយដូរនឹងមួយតែមានអារម្មណ៍ថាចេះដែរអឺអូយ៉ាយើងមានអារម្មណ៍ថាគេចង់ជន់ experience lane យើងច្រើនទី1ទី2យើងក៏ដឹងតែយើងជ្រើសរើសផ្លូវការ trade បាទណាមួយមិញបើខ្ញុំគិតថាមិញគាត់គាត់អត់ចុច Petrify មិញត្រូវហើយព្រោះដោយសារអាពេលចាក់ហ្នឹងវា cannot eat ដដាប់ បាទ អត់ជាប់ទេ No no អូឈឺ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 ចាក់មកខាងក្រោយភ្លាមភ្លាមយ៉ាងមិនដែរ ទៅណា យ៉ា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 ញោញោញោមែនប៉ អត់ទេយក ស្តាន់បាច់ឡាសៀដាច់បាត់ហើយជួយនឹងការ trade kill ភ្លាមភ្លាមអត់អីចំណេញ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  បាទគាត់ដឹងច្បាស់ចែអូឡើយនេះល្អណា communication ច្បាស់មែនទេទី1គាត់ដឹងច្បាស់ថាបើសិនជាគាត់ទៅ control អត់ចំណេញដដែលដោយសារតែមេងកងគាត់ឈាមតិចគេញាស់គាត់អត់បានដែរទោះជាគាត់រត់មកក៏ត្រូវគេកាក់វាយតាមផ្លូវដែរអញ្ចឹងសមត្ថភាពគាត់មកក៏មកដល់ទេអញ្ចឹងការ control អាចនឹងពិបាកឬក៏យកបានអាចដាច់សមាជិកច្រើនអញ្ចឹងគឺគាត់ជ្រើសរើសផ្លូវមួយគឺ trade បាទ trade ដូរជាមួយនឹង kill អត់តថយកដូរជាមួយនឹង kill វ៉ាវ Golan យើងលេបគេតិចតួចបាទនេះ go សឹងស្មើគ្នាខុសគ្នាគេលេបតែមួយខែ បាទលេបតថល យ៉ា តថលមកទៅហើយនឹងការយក grip របស់យើងមិញអស់1 2ដែរសត្វទឹកផង បាទណាមួយវគ្គនេះគេជន់គេជន់ experience ព្រោះដោយសារគេដឹងហើយពេលដែលជួបវគ្គទី1ឃើញហើយយូសងរបស់មេងកងធំប៉ុណ្ណាអូយ៉ាកាច់ចកេះទៅណាបាញ់ព្រីអូ ultimate បាទទៅហើយ អូលទីដូទេបាទអត់អីទេបាទមិញគេញាក់ចកេះស្អាតដែរ យ៉ាមិញអត់សាអត់អោទីមើលមិនដាច់បាត់ឡើយ បាទទីដំបន្តការបើក map អមលេងជាមួយនឹងច័ន្ទមករាខាងលើបាទញាស់មែនញាស់មែន មែនជាប់ញាកាយជាប់គេចាក់ ulti final slash គេចាក់ឡើងឈាមវិញដូចគ្នាមិនដែរអូគេឡើងឈាមគេឡើងឈាមគេឡើងឈាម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  អូយឡើងឡើងឡើងចាក់ not interrupt ចឹងគេចាក់បាន យ៉ាគេមកវិញគេមកវិញគេមកវិញយ៉ាងមិនដែរកាប់មិនឈឺទេ អរេមិញកុំក៏ថយ final slash ពេញទៀតអត់អត់ពេញណាចង់បានបាន មកពេញនេះ final slash បប Final Slash ចុចកកជាប់បើកនេះវាយវិញអីយ៉ាបើហើនបើហើនចូលមួយផ្ទុះ passive ឡើងឈាមមកវិញដូចគ្នាបងដែរថយសិន យើងអាចនឹងបបាចូល objective គេញាស់យើងអស់អឺនេះ អស់នេះតែគេក៏អស់ដែរ គេដូរ play style គេដូរមកជន់ EP យើងវិញ យេ ហាញ់បាញ់អាសៀភោកអស់ ulti អើយអូយ ulti ពេញតាន់ទៀត បាទ បាទប៊ីមានបញ្ហាជាមួយនឹងផាពីកូ អូ ផៃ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 អឺ អូអូ stun មិញជាប់បន្តិចពីសេណូរត់រត់ប៊ីអត់រួចមិញមិញការរត់របស់គាត់មិញប៊ីទៅជន់ជើងគ្នាពង recall យេ អូបាទប៊ីមិញតែនៅខាងក្រោមបន្តការ farm ធម្មតាការនាំមក 1K gold នេះក៏មិនមែនជាបញ្ហាដែរគ្រាន់តែគេដូរ strat link យេ បាទគេ គេដូរ ដូរ strat ចាំកាក់វាយ EP យើងវិញ យេ lot នេះតំណងដែរបាទចាក់ទៅ not interrupt បាទ ហ្នឹងតែចាក់ចឹងកវី អាឡត Sanford យើងដឹងហើយ Sanford គាត់លេងអាឡតល្អដែរ objective ទៅថយើងកំពុងតែអូសយកតែដូចអត់ឃើញវត្តមាននេះទេនៅខាងលើនៅខាងលើ យេ កំពុងចង់បានបើអូច័ន្ទមកកណាមើលឃើញតែយកបានអត់ច័ន្ទមក អូគេរីត្រីគេរីត្រីអេអត់ឡាត់អត់ឡាត់រីត្រីហើយអត់បានទៀតអ អូ ត់ឡាត់ រែងបើបានទៅលើច័ន្ទមករាទេ អត់លិតបាទរីត្រីហ្មងមិញរីត្រីតែយកអត់បាន អូបាទមិននិយាយតែមិនខានទេប៉ុណ្ណេះក៏ធ្លាក់ចូលដល់គ្នាយើងដែរ អូតែចូលដល់ចុងម៉ោងធ្ងន់ណាស់ណាចូលដល់ចុងម៉ោងយើង ញ៉ែ ព្រោះដោយសារផាវិនឥឡូវពង set play មកវិញ farm សិនយកលុយសិននោះ បាទនិយាយទៅត្រូវការការសហការពីទីឧត្តមដើម្បីឲ្យមេងកុងស្រួលលេងដែរ បាទ ចាំមើល អូយទី មើលតាគាត់ ឧត្តមធ្វើរឿងច្រើនណា តាគាត់សម្រេចចិត្តអឺជួយទៅលើមេងកុងឬក៏គាត់នៅអមជាមួយនឹងច័ន្ទមករាហើយនឹងឲ្យទៅផាវិនស្រួល farm បាទមិនមិនដែរតេះតេះ clear minion ដាច់រ៉េតលើយអើយដាច់កបាន បាទតាមអីដាច់ដាច់បាទជាមួយនឹង lot ទី1បាទបច្ចុប្បន្នការ8នាទី3ទល់នឹង2បាទនាំមុខតែ 1K ជិត 2K នោះទេពីខាងហ្វីលីពីន គេលីត Trinity combo របស់យើងចិត្តចាញ់ហើយពីផាវិន បោកបោកម៉ែចុចកកមួយបោកវាយយកតែម្ដងទៅលើផាវីកូបាញ់ឡាសៀអោទីតន់ទៀតទេហេងហេងម៉ែវ៉ា អត់អីអត់អីអត់អី គេ purify គេ purify មែន បាទគេចុច purify ដែរបាទតែពិតគេត្រូវចុចតាំងពីដំបូងតែគេចង់ឲ្យយើងអស់ skill បាទមានណា skill មកបន្តកតុយគ្នាពេកបាទចុចមួយទីឧត្តមបើក map អូយមេក្រានេះ safe ល្អវគ្គនេះ បាទមិនចាប់ស្រួលស្រួលទេមិនដែលមាន map មើលប៉ុណ្ណឹងអត់ដែលឃើញ map របស់ច័ន្ទមករាទេបើយើងបើយើងជាអ្នកមើលទៅលើហ្វីលីពីនគឺអត់ដែលឃើញ map មករាទេ ឃើញតែ skill ហោមករហូតឃើញតែគ្រាប់បាល់ហោមករហូតឃើញតែ skill ទេ យេ តែហៅមនុស្សអត់ឃើញហៅហៅអ្នកជនបង្កអត់ឃើញខៃ map ជាប់អត់ហើយហ្នឹង 20វិនាទីមិននឹងឡតទី1ចេញមកទីឧត្តមបន្តការអមឡែនឲ្យជាមួយនឹងផាវិន farm ដោយសុខសុវត្ថិភាពមែនតើ ព្រោះដោយសារគាត់យើងដឹងដែរថាអីយ៉ាអឺ Bifel ជាមួយនឹងវីនូយ៉ាបាទ អស់ flicker Flicker តូនឹង flicker បាទតែយើងមករាអស់ ulti ណាមួយមួយ យេអត់អីទេ Yes គេក៏មិនហ៊ានលឿនទៅថលដែរព្រោះនឹងស៊ូយូនៅលើដឹង បាទ ស៊ូយូនៅលើគាត់ថាយើង អូមើលផាវិនមើលផាវិន ផាវិនគាត់ clear talent ដែរគាត់សម្រេចចិត្ត clear ដែរព្រោះតែសារគាត់ទៅចេញពី item ទេមិនទៅកជ្រុលទៅណាទេតែយើងលេងជាមួយច័ន្ទចាំបានគាត់ច័ន្ទតាវ៉ាន់គាត់ចង់ញាស់ដែរគាត់ចង់ចាក់ lane ដូចគ្នា ជុំលុបហ្វាមហ្វាមយ៉ាងហ្នឹងសេណូលុប14ហើយ ខកលាបែតឃើញខកលាបែតឃើញយេសួរទៅខកលាបែតឃើញចង់ឆ្កឹះវាយយកមែន damage យើងមែនខយើងមួយដូចជាមករាដូចអីដែរចាប់អត់បានចាប់អត់បាននិយាយទៅចាប់បានគេគេ commit បាត់ហើយមិញ យេ យើងដឹងដែរ មើលសើហេរ៉ូតាន់ផ្អឺហ្នឹងវាយមិនទេលុប15បាត់ហើយជាមួយនឹងសេណូ បាទមាននាងខាងលើរុលតរ៉េតប៊ីដាច់ដែរនោះ ហ្នឹងហើយមិញអផាវិនគាត់អូសគាត់ទៅអូសលែនមិញ ឡាប់អើយ ម៉ាឡាស៊ីទៀតហើយ បាទគូដានពេញឡើយ អេឧត្តមឧត្តមគេខៃគេចង់បុកអាល់ទីបាទអាល់ទីបាទថយសិនគេក្រាកតេគេចង់បុកវាយគេកមិតវាយភ្លាមភ្លាមអូជាមួយដល់តាវ៉ាន់មានការបោកវាយយកតែម្ដងភ្លាមភ្លាមយ៉ាងនេះដែរវីអាណាឈូចេញពីកតេលបាត់បងជាមួយវីអាណាមួយដែរគេមកដែរខាងក្រោយបាប៊ីកូបាត់បងជាមួយបាប៊ីកូចុចចុចចុះសេណូបាត់បងជាមួយសេណូបាត់ហើយភ្លាមភ្លាមមានការបោកវាយក្លូវីលូយ៉ា Fail Final Slash មានបញ្ហាបាត់ហើយខាងក្នុងនេះទៅឡាគ្រូអញមានបញ្ហាបាត់បងបាត់បង5នាក់ទេបាត់បង4នាក់ Triple kill ពី Pawin 4 hero អេញាស់ចោញាស់ឡើង សង្ស័យអ ញាស់ចោខ្លួនឯងហើយ អឺប៊ីបាត់5នាក់មិញ ណែប៊ីទៅដល់ឡាគ្រូមួយទៀត ខាតហើយខាតហើយយកបានឡតយកបានទាំងធាធូនៅមីតលេនទៀតអូ បាទអូបាទ អូអែម ល្អខ្លាំងទេកន្លែងនេះ នេះមិននេះ ផាវិន ផង អើយផាវិនកន្លែងនេះល្អណាស់គាត់សម្រេចចិត្តឈរໄວយកឡើងឈាមអត់ឡើងឈាមហ្នឹងទៅបាទកន្លែងនេះខមកបន្តិច បាទវិទូយ៉ា អូយ អូយ បាទម៉ាតូមិនចង់សោចដែរវាល្អសោចទៀត សានហ្វតមានរូបភាពអញ្ចឹងដែរណោះ ណងគីបយនៅមានសែនហ្វតមាន តែមួយមិនតិចមកចង់គាត់ ណា មែនទេគាត់លួចលោគាត់ចង់ចង់អាអាចង់ final slam វាបានរឿងឆ្ងាយហ៎ ណែ គាត់លួចលោពេក មិនប្រទេសត្រូវដាច់ផាវិន យេ ដែរ យេយេតែសម្រាប់ចិត្តឈោវាយគឺល្អព្រោះដោយសារអា passive វាលុត passive trigger របស់អា Demon Hunter នោះឡើងឈាមច្រើនណាស់ណា យេ វាយដៃ អឺយើងអម midland បាទ អូ អាយ Queen Von ចន់ទៅចូលទៅក្នុងខ្លួនផាប៊ីកូដូចគ្នាអូយយផាវិនមានណាស់ Malefic Gun ចូលក្នុងខ្លួនដូចគ្នា Tier 2នៅខាងលើក៏បាត់បងចុច map មើលដូចគ្នាជាមួយនឹងការចុច Sentry នៅខាងក្រោម Threat Tier 1បាត់បងដូចគ្នាអត់មាន Seal Threat ទេនាទីទី12ហើយភ្លាមភ្លាមបន្ត stun ផៃទៅលើផាប៊ីកូដូចគ្នាបងណាជាមួយនឹងការ clear lot មួយមួយសិនមកយើងថយសិនមកបាទ អេផាវិកូគាត់ល្អដែរ Yeah. អឹងបាទអ្នកមុខកិច្ចត្រូវអ្នកក្រោយផាវិកូមិញអឺច័ន្ទមករាព្យាយាមបោះស្តានត្រូវណាមិញតាត្រូវមកស្តានហ្នឹងគឺទៅហ្មង Yeah. អាចនឹងទៅហ្មងអាចជួយរហ្វៃហ្នឹងសិនតែប្រាតនទៀត ឥឡូវសាកសម័យមើលឥឡូវបើយើងស្រោមនេះគេអត់គេឈរឲ្យស្រោមហ្មងទាំងទីឧត្តមទាំងអឺដាវីនបាទអឺដាវ៉ាន់បាទនិយាយទៅសិលហេរ៉ូតាន់តាន់វាដាច់ទេបោកដាវ៉ាន់មកបោកមកក្រោយមិនស្រួលកៃវាយវិញលើហ្នឹង អេមិញ final slash លើទីឧត្តមមិញចង់ងឹតមុខដែរ បាទ អឺទីឧត្តមរត់តែឈរក្បែរហ្នឹងឯងដើម្បីបើកអូតូម៉េតដល់ផ្ទះម៉ាញ់ក្បែរ3នាក់មិញណា ខគេ តែគាត់កិច្ចផុតណា គេអាកតេមកហ៊ានកមិតវាយ អឺតិចកិច្ចផុតកន្លែងហ្នឹង បាទ បើសិនជាកិច្ចអត់ផុតកន្លែងហ្នឹងហានិភ័យដែរតោះយើង No. មួយមួយដែរបច្ចុប្បន្នកាលក៏ swing goal 3K ត្រឡប់មកវិញ 2K 9នៅក្នុង13នាទី6ទល់3 អូយ បាទលេង patient ស្ងាត់ស្ងាត់មួយមួយដូចគ្នាបាទ discipline ណាណោះអូយឡាសយ៉ាអូយឈឺម្លេះអូយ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  អត់ទេប៉ាពីកូគាត់កន្លែងនេះគេអាចអឺអាច bound ពី creep មកបានណាណ៎ពី burst មកបានណាបើសិនជាឈរកន្លែងហ្នឹងហានិភ័យ បាទ បាទព្រោះដោយសារតែបើយើងមើលមាញ់មិញអា lot គេគេ stun ទៅលើអឺ burst ហ្នឹងគេចាក់មកគេ final slash ដោយមិនបាច់ flicker ណាបើយើង flick គេ flick តាមទៅយើងអត់ផុតនេះហ្មង យេអូយតែ position ឈររបស់មករាល្អពេកតែហូម៉ែអត់ឃើញហ្មងនិយាយទៅ ឃើញតែស្គីហោះមកឯងតែបើសួរហូម៉ែអត់ដឹងនៅណាឯងអត់ឃើញទេ នេះ មើលមើលទីឧត្តមមកបើកម៉ែប Final Slash សម្រាប់ចិត្តចង់វាយខ្យាកទេវិញចាប់ជាប់ស្បៃក្តោបបាត់ហើយបោកវាយវីណូយ៉ាអฟ flicker ហើយ អញដូអស់ flicker បាត់ហើយ បាទ ជន់ experience land ខ្ញុំឥឡូវញាស់ experience land វិញមើល បាទមីតក៏ពិបាកលេងដែរនិយាយទៅ Fabico ពិបាកលេង គេ Fabico តែគាត់ថា ពិបាកលេង ប៉ាវីកូមិញគាត់ល្អមួយគាត់កិច្ច skill stun របស់ច័ន្ទមករាបានណាបើកិច្ចអត់បានហានិភ័យនឹងប៉ុន្មានដងនេះ បាទទីឧត្តមបើក front line អត់តន់ឆែក map ឃើញជាមួយនឹង Seno ទេ បាទមានអារម្មណ៍ប៉ាវីកូនេះគាត់យល់នៅការលេង god ណាអញ្ចឹងទៅគាត់កិច្ច skill នឹងបានច្រើន យេប៉ាច់គេយ៉ាង អូគាត់សារភ្លាមត្រូវភ្លាមអូសារច្រើនតិច គេសាច្រើនសាច្រើន បាទសារច្រើនទៀតទៀតដាច់ recall មួយ reset ហី បាទ reset តែមាននឹងលើ balance អត់មានការ pressure ទេ បាទឆែក map ជាមួយនឹងដាវ៉ាន់កិច្ចស្គៀមកវិញញោះញោះទេចង់វាយមនុស្ស ចេះ អឺផាច់ បាទ60វិនាទីមុននឹងអឺវិនយាមាន flicker មកវិញ បាទ អូផាវេ ផាវិនវិញទៅក្រោន បាទមាននៅខាងលើ balance មាននៅខាងក្រោមកំពុងរុលមានការ clear ចេញមកពីមេងកុង ទៅរោមករាណានេះមើលមករាដល់ក្រោយ ច័ន្ទវ៉ាន់អើយច័ន្ទវ៉ាន់អើយច័ន្ទវ៉ាន់អើយ អូយមេងកងគេផោកអស់បាត់ហើយផ្ទុះខ្វិញវិញហើយដូចគ្នា reset សិនមកបាទ មួយមួយសិនមកទៅ reset លុះត្រាតែវិនយាមាន flicker មកវិញមកទៅ យេយេរួមទៅគេផោកគេព្យាយាមផោកយើងយើងក៏ផោកគេដូចគ្នាផោកទៅផោកមកនេះអូយឆែកស្មៅផងអូយល្អវិញ ជាប់ឡើយ ជាប់ ជាប់ ធួនស្បៃក្រោបក្មួយក្បួនខ្សែក្បាត់វាយយកដំណងបាទបងជំរឿនវីណូយ៉ាភ្លាមភ្លាមតើហើយជំរឿនផាវិញអឺឈ្មោះលាចូលវាយយកដំណងភ្លាមភ្លាមមានការដកថយមកវិញសិនមកដកថយសិនដូចគ្នាផងដែរពីទីឧត្តមឡាចូលចាប់ជាប់តេឡាគ្រូភ្លាមភ្លាមមានការខៃជាប់ធួន Blessing do it from Pavin Flicker ចូលវាយ Fabico ភ្លាមភ្លាមមានមានបញ្ហា Off Purify ដូចគ្នាខាងក្រោយបាទបងជំរឿនតេឡាគ្រូបាត់ហើយបាទបង3នេះអាចនឹងបញ្ចប់វាអាចនឹងបញ្ចប់វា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 បាទបង4នេះសរផាពីកូតែម្ដងមានអ្នកដើរចូលកៃចេញយកតែម្ដងវាយទៀត វាយទៀត វាយទៀតវាយទៀតវាយទៀត Comeback Israel ពីអង្គរ Warrior ជ័យជំនះគឺ2ទៅ1ក្បាលទៅលើកម្ពុជា តែបាននិយាយមកសុំមិញយើង comeback មីយ៉ាន់ម៉ាបានថ្ងៃនេះក៏យើងអាច comeback ទៅលើហ្វីលីពីនបានដូចគ្នា វ៉ាវបាទ កប់សេរី Oh my god បាទថ្ងៃនេះការលេងរបស់អង្គរវរាគឺល្អខ្លាំងមែនតើបាទ discipline ភាពអំណត់អត់ធ្មត់របស់យើងបាទទីបំផុតបាទធីមដែលខ្លាំងជាងគេយើងវាយបាក់បាទអើយ Champion អីបុប ណា 2-1 បាទអូបាទសបាយខ្លាំងខ្ញុំប្រាប់ហើយតើអត់បានមកអត់បានសបាយទេ អូយ បាទអ្នកនៅក្នុងហោសបាយទាំងអីនេះគេហោជុំគ្នាបាទតែខ្ញុំជឿជាក់ថាអ្នកដែលគាត់ទស្សនាតាមគេអដ្ឋានគាត់សបាយហោដែរ ដោស្អែកភ័យដោស្អែកភ័យដោស្អែកភ័យបន្តិចយើងលេខ1ក្នុងពូល ហ្នឹងហើយ អឺ អស់ហើយ អស់ហើយ បើយើងបាញ់ដោទេលេខ1ក្នុងពូល ហ្នឹងហើយ ម៉ាឡេឡាវអីបាទធម្មតាទេ ធម្មតាទេដល់ថ្នាក់យើងវាយហ្វីលីពីនហ្នឹង ណា យេពូលយ៉ាក់ជាងគេក្រុមដែលយើងគិតថាក្រុមយ៉ាក់មានហ្វីលីពីនហ្នឹងហើយ យេវ៉ាវ វាយហ្វីលីពីនមួយបាត់ហើយហ្នឹង បាទ អូយ what a comeback 2-1ដោយតែបាននិយាយមិនសមមិញ comeback ទៅលើមីយ៉ាន់ម៉ា2-1ថ្ងៃនេះក៏អាចធ្វើបានដូចគ្នាបាទល្អមែនទេពីអង្គរវរាបាទសូមសម្លេងហោឲ្យអង្គរវរាមួយមក អូ អូយ ច្រឡំហោដែរមិញបាយចិត្តដែរបាទ បាទ អូ ទីឧត្តមទីឧត្តមកូនកាត់ដាវ៉ាន់ អូឈ្មោះទីឧត្តមមកច័ន្ទដាវ៉ាន់អូយ អូយ MVP បាទមិនអីទេហ្នឹង production ខាងសិង្ហបុរីទេ បាទខាងសិង្ហបុរីទេអេតែសំខាន់រីសាលយើងឈ្នះលទ្ធផលយើងល្អយើងឈ្នះ បាទមិនហ៎និយាយចេះ back to back មើលឈ្មោះ ទីឧត្តមកូនកាត់ដាវ៉ាន់ គាត់ធម្មតាក៏អត់ស្គាល់ឈ្មោះអស់ទេ បាទ អត់ស្គាល់មុខបាទយ៉ាងកែអែមឡែមអូខេបាទគាត់យកហ្នឹងហើយដាក់ជាតាមមែនណាឃើញអត់ Stir Damage ឥឡូវ Stir Damage ណាសម្រាប់ស៊ូយូមកគេខំប្រឹងយកអាហ្នឹងមកដើម្បីស្រួល farm ណា ចុះមិញមិញទៅសើលោដល់លោកគ្រូណាគេដាក់ចំមកខ្ញុំដល់បាល់មុនចំយកបង100%ចំយកបងអូយព្រោះដោយសារឥឡូវយើងមកគិត ចំចំណុចដល់សើបង កៃនេះកវីក៏នៅតែបាល់មុនកវីដែរណាស្តាន់របស់គាត់នៅកវីធួនរបស់បានបាល់បែរនៅកវីដែរ អាតមេតរបស់បាល់មុនហ្នឹងក៏ cannot interrupt ដែរ ហ្នឹងហើយ ពុះបានចុះស្តាន់ក៏នៅពុះបានដែរ វ៉ាវបាទលោកគ្រូណាគេជំនួយការមាន BOB គាត់ត្រាស់បានល្អមែនទែនជាពិសេសក្រុមកម្ពុជារបស់យើងថ្ងៃនេះលេងដោយភាពអត់ធ្មត់ដើរតាមគម្រោងការដែលយើងបានរៀបចំទុកយកមក បាទហ្នឹង អត់កជ្រុលទេគេអ្នកកជ្រុលវិញ ហ្នឹងគេជ្រុលដែរពេលកជ្រុលចូលមកគាត់កាប់ហ្វីលីពីន fail ពេលដែលឃើញជាមួយនឹងទីឧត្តមបើស្បៃហើយអស់ស្បៃពងគេក្រាំងទេវាយមានណានៀកមកប្រហើយ បាទអូល្អមែនទែនម៉ែ សំខាន់មិញសេណូគាត់មិញសម្រាប់ចិត្តត្រូវគាត់ថាចង់មក clear lane ប៉ុន្តែយើងមាន stand ចាប់គាត់មានអីតាណាកើត សំបីឲ្យខ្ញុំជា caster មិញគ្រាន់ឈុតវាយមិញលោតចេញពីកៅអីមិញអង្គុយកៅអីនេះណា លហហ្មងមិញ មិញគ្រាន់ឲ្យលោតមកវូយកហ្មង